ប្រទេសចិនកំពុងប្រយុទ្ធប្រឆាំងនឹងភ្លើងឆេះព្រៃខណៈចុងបញ្ចប់នៃរលកកម្ដៅខិតជិតមកដល់តំបន់ឆុងឈីងនិងស៊ីឈាន់ភាគនិរតីប្រទេសចិនកំពុងប្រយុទ្ធនឹងភ្លើងឆេះព្រៃនេះថ្ងៃអង្គារម្សិលមិញនេះខណៈប្រជាជនរំពឹងទុកថាសីតុណ្ហភាពក្តៅខ្លាំងបំផុតនឹងថយចុះដោយសារភ្លៀងធ្លាក់នាសប្តាហ៍ក្រោយនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន Swiss Info ដើម្បីទទួលបានដំណឹងថ្មីៗពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ងញូវនៅលើ Telegram និងចុចជួនជាការស្រេច។ក្រុមអ្នកព្យាករណ៍រដ្ឋបានន័យថារលកកម្ដៅរបស់ប្រទេសចិនដែលមានរយៈពេលជាង 2 ខែធៀបនឹងឈានដល់ចំណុចរបត់មួយដោយមានផ្នែកខាងមុខត្រជាក់បានលេចចេញមកពីទិសខាងលិចហើយជួរទីហ្វុងកំពុងខិតមករកនៅភាគអាគ្នេយ៍ដោយមជ្ឈមណ្ឌលអូតូនិយមជាតិបាននិយាយនៅលើបណ្ដាញសង្គម Weibo ផ្លូវការរបស់ខ្លួនថាទោះបីជាប្រទេសចិ
កនេះហើយនៅក្នុងខេត្តឆុងឈីងនិងស៊ីឈ្វាន់សីតុណ្ហភាពនឹងធ្លាក់ចុះចាប់ពីថ្ងៃទី29ខែសីហាទៅទន្ទឹមនឹងនោះអាជ្ញាធរបានបង្កើនការជូនដំណឹងពណ៌ក្រហមនៅថ្ងៃអង្គារម្សិលមិញដោយព្រមានថាស្ថានភាពគឺគ្រោះថ្នាក់ខ្លាំងនៅក្នុងតំបន់នៃភូមិកណ្ដាលភូមិខាងត្បូងតំបន់ឆុងឈីងនិងភូមិខាងកើតតំបន់ស៊ីឈ្វាន់មន្ត្រីពន្លត់អគិភ័យរដ្ឋចំនួន 2,800 នាក់ត្រូវបានបញ្ជូនទៅកាន់ទីនោះដើម្បីជួយគ្រប់គ្រងស្ថានភាពជាមួយគ្នានេះក្រសួងគ្រប់គ្រងគ្រោះមហន្តរាយរបស់ប្រទេសចិនក៏បានព្រមានថាខេត្តជាងស៊ីហ៊ូណាននិងឈុយសូក៏ស្ថិតក្នុងការប្រុងប្រយ័ត្នខ្ពស់ចំពោះភ្លើងឆេះព្រៃនិងវាលស្មៅផងដែរទីក្រុងឆុងឈីងនិងស៊ីឈ្វាន់ជាកន្លែងដែលមានភ្លៀងធ្លាក់តិចជាងឆ្នាំធម្មតាប្រមាណ 80% ត្រូវប្រឈមនឹងភ្លើងឆេះព្រៃចំនួន19លើកចាប់តាំងពីថ្ងៃទី14ខែសីហាមកនេះបើយោងតាមសេវាព័ត៌មានហិរញ្ញវត្ថុកៃស៊ីនទោះបីជាមិនទាន់មានសេចក្តីរាយការណ៍ថាមានអ្នកស្លាប់និងរបួសក៏ដោយសូមជម្រាបថាកសិករនៅក្នុងទីក្រុងឆុងឈីងក៏បាននឹងកំពុងដំឡើងប្រព័ន្ធធារាសាស្ត្របណ្ដោះអាសន្នដើម្បីសង្គ្រោះដំណាំរបស់ពួកគេហើយធ្វើការនៅពេលយប់ដើម្បីជៀសវាងកម្ដៅខ្លាំងនេះបើយោងតាមរូបភាពដែលបានបង្ហោះលើបណ្ដាញសង្គមមន្ត្រីរដ្ឋាភិបាលបាននិយាយថាផលប៉ះពាល់នៃគ្រោះរាំងស្ងួតរយៈពេលវែងអាចនឹងអូសបន្លាយរហូតដល់ខែក្រោយជាមួយនឹងហានិភ័យនៃការប្រមូលផលនារដូវស្លឹកឈើជ្រុះសូមអរគុណចំពោះការគាំទ្រ Top News